អនុញ្ញាតគោរពសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំនាំបងប្អូនទាំងគ្នាទៅមើលទេសភាពពេលល្ងាចនៅលើស្ពានទឹកវិលស្រុកមាសហែកខេត្តស្វាយរៀងហ្នឹងហើយបងប្អូនទាំងគ្នាខ្ញុំទៅតែបញ្ចូលសលេងលើកដំបូងខុសឆ្គងថងណាអីសូមអធិស្ឋានផងហើយនេះបងប្អូនទាំងគ្នាមើលទៅខ្ញុំនៅឈរពីលើស្ពានហើយយើងថតទៅលើទឹកនិងព្រៃឈើដែលនៅជុំវិញស្ពានហ្នឹងហើយទូរស័ព្ទខ្ញុំវាថតអត់សូវស្អាតតែតាមពិតទេសភាពនៅខាងក្រៅពេលល្ងាចចឹងស្អាតណាហ្នឹងហើយយើងអត់មានបទពិសោធន៍ក្នុងការថតចឹងយើងធ្វើអត់សូវបានល្អបាទហើយពេលកន្លែងមេឃកន្លែងនេះស្អាតណាបងប្អូនថ្ងៃរៀបលិចហ្នឹងហើយនេះកន្លែងហ្នឹងស្អាតណាកាត់ទៅខ្ញុំវាមិនសូវចេះបញ្ចូលសំឡេងប្រហែលទេប៉ុន្តែនៅក្នុងវីដេអូហ្នឹងវាអត់មានសំឡេងខ្ញុំនៅលើស្ពានអញ្ចឹងហើយឡានម៉ូតូគាត់បើកទៅមកអញ្ចឹងវាលើសំឡេងរំខានណាអញ្ចឹងទៅក៏យើងបញ្ចូលសំឡេងនិយាយខ្លួនឯងទៅហ្នឹងហើយមើលកន្លែងនេះពេលមេឃកាន់តែល្ងាចទៅកន្លែងហ្នឹងស្អាតណាតែដូចខ្ញុំនិយាយចឹងទូរស័ព្ទខ្ញុំវាថតអត់សូវស្អាតហើយណាមួយយើងអត់មានបទពិសោធន៍ក្នុងការថតផងហើយដើម្បីមើលចូលក្នុងទូរស័ព្ទវាអត់សូវស្អាតមកតែមេឃពេលហ្នឹងស្អាតណាហើយកន្លែងនេះក៏នេះកន្លែងតបលពណ៌ខៀវហ្នឹងពីមុនក៏មានកន្លែងជាខូបគេលក់ដូរដែរបងប្អូនឡៃហ្នឹងហើយខាងនេះក៏ស្អាតដែរទឹកដែលថ្ងៃដែលខ្ញុំទៅថតហ្នឹងទឹកអត់សូវហូរទេប្រហែលថ្ងៃមុនទឹកហូរខ្លាំងហ្នឹងហើយមកមើលទៅបងប្អូនផុតពីយើងថតកន្លែងលើស្ពានមកដល់ល្ងាចឡើងនេះខ្ញុំមកទិញទឹកក្លុកនៅមុខមន្ទីរពេទ្យហើយក៏ឆ្លៀតថតពេលយប់បន្តិចទៅហ្នឹងហើយមើលយប់ឡើងអត់ស្ងាត់ហ្មងទេបងប្អូនស្រុកមាសហែកមានចរាចរណ៍ខ្វាញ់ខ្វាត់ហើយអ្នកលក់ដូរច្រើនតាមនេះកន្លែងនេះកន្លែងខ្ញុំទិញទឹកក្លុកហើយកន្លែងទិញទឹកក្លុកមានពីរកន្លែងជាប់គ្នាកន្លែងគាត់លក់ដូរមានលក់ផ្លែឈើមានលក់ទឹកក្លុកអីចឹងណានឹងហើយជាប់ហ្នឹងមានកន្លែងគេលក់សម្ភារៈសិក្សាហើយនៅស្រុកហ្នឹងកន្លែងពេទ្យថ្មីក៏មានស្អីក៏មានដែរអត់សូវខ្វះហ្មងណាហើយចរាចរណ៍ខ្វាញ់ខ្វាត់រហូតនឹងហើយវីដេអូហ្នឹងមានប៉ុណ្ណឹងបងប្អូនអរគុណសម្រាប់ការទស្សនាសូមជួយចុច Subscribe ជួយ Comment ជួយ Like ខ្ញុំផងហ្នឹងហើយអរគុណច្រើនបងប្អូន